សូមស្វាគមន៍ មក កាន់ channel TSV School បាទសូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់ហើយក៏សួស្តីទៅដល់បងប្អូនសិស្សនិស្សិតទាំងអស់គ្នាជាទីស្រឡាញ់រាប់អានណាអូខេថ្ងៃនេះយើងនៅជួបគ្នាម្ដងទៀតជាមួយនឹងវីដេអូតាក់ទងនឹងការបង្រៀនចំណោទបាទនៅទំព័រទី 12 គឺជាទំព័រចុងក្រោយហើយនៅក្នុងទំព័រទី 12 នេះចំណោទចុងក្រោយគឺចំណោទទី 7 នឹងឯងណាអូខេតើ លោកគ្រូសំអានចំណោទណាធារីប្រើចំណីមាន់អស់ 2.525 គីឡូក្រាម ប្រើចំណីទាលើសចំណីមាន់ 1.50 គីឡូក្រាម និងប្រើចំណីជ្រូកអស់ 5 គីឡូក្រាម តើធារីប្រើចំណីសត្វសរុបអស់ ប៉ុន្មាន គីឡូក្រាម អញ្ចឹងគេសួររកចំណីសត្វសរុបទៀតហើយ បើគេសួររកចំណីសត្វសរុប មានន័យថាគឺ ទាំងមាន់ទាំងទាទាំងជ្រូកបោកបាញ់ចូលគ្នាដោយឡែកយើងមើលចំណាត់របស់យើងក្រឡេកមកមើលប្រធានតើគេប្រាប់អីខ្លះហើយពិតប្រាកដគឺគេប្រាប់ចំណីមាន់ពិតប្រាកដគេប្រាប់ចំណីជ្រូកពិតប្រាកដដោយឡែកចំណីទាគេមិនតន់ប្រាប់ពិតប្រាកដទេគឺគេប្រាប់តែចំនួនដែលលើសទម្ងន់ដែលលើសមាន់មានន័យថាគេប្រើទានឹង ច្រើនជាង 1.50 គីឡូក្រាម អញ្ចឹងយើងយកចំនួនមាន់បូកជាមួយចំនួនលើសនេះទើបយើងឃើញទម្ងន់មាន់ អញ្ចឹងយើងយកអាចំណៃទានេះក៏ប្រើចំណៃណាឃើញចំណៃចំណៃដែលធ្វើឲ្យទាប្រហែលគីឡូក្រាមហើយណាឃើញចំណៃសត្វទាំង បាទចំណៃសត្វទាំង3មុខបាទចំណៃសត្វទាំង យ៉ាងប្រើវគ្គក៏ចោះបើយើងប្រើសញ្ញាវងកញ្ចក់ឥឡូវយើងមើលយើងប្រើសញ្ញាវងកញ្ចក់លើកនេះលោកគ្រូចង់ប្រើសញ្ញាវងកញ្ចក់តើត្រូវឬខុសណាតោះឥឡូយយើងយក 2 បាទ 2.525 បូកនឹងចំណីអីគេចំណីមាន់បូកនឹងចំណីទាចំណីទាគឺយកនេះបងនេះយក 1.50 ចឹងយើងបូកចំណាយទៀមទៀតយើងដាក់ប្រើវងកញ្ចក់ គឺយើងយក 1.50 បាទបូកជាមួយនឹង 2 បាទនេះ 520 25 បិទមកវិញបូកជាមួយនឹងចំណីមាន់ 5 គីឡូ 5 គីឡូក្រាម បាទឃើញទេ ចឹងយើងសរសេរវាជាវងកញ្ចក់អញ្ចឹងមកក៏បានដែរក៏មានភាពងាយស្រួលដែរលឿនទៀតតើណាបងប្អូនបាទចឹងយើងចាប់ដើមបូកទាំងគ្នាមក ដំបូងឡើយកាលណាមានសញ្ញាវងកញ្ចក់លោកគ្រូសុំប្រាប់ណាកាលណាមានសញ្ញាវងកញ្ចក់បងត្រូវចាំត្រូវតែធ្វើលេខនៅក្នុងវងកញ្ចក់មុនត្រូវតែកណនីលេខនៅក្នុងវងកញ្ចក់ឲ្យបានមុនសិនលេខផ្សេងៗឯក្រៅវងកញ្ចក់ទុកវានៅដដែលតាណាទុកវានៅដដែលអូខេចេះចឹង 2.525 នេះយើងទុកវានៅដដែលយើងធ្វើនេះ យកនេះមកបូកមកនេះ 1.50 បូក 2.525 25 ថែម 0 នេះមួយមក ចឹង 0 បូក 5 គឺស្មើ 5 0 បូក 2 គឺស្មើ 2 5 បូក 5 ស្មើ 10 ទៅ 0 តាទុក 1 1 បូក 1 2 2 បូក 2 4 នេះគឺជាចំណៃ2នេះអានេះអញ្ចឹងយើងបោកឃើញហើយអញ្ចឹងយើងយកមកសរសេរកន្លែងទាំងមកយកមកសរសេរពីក្រោមវានឹងមកណាគឺ 4.025 រួចហើយបូកនឹង5នៅដដែលឃើញទេអញ្ចឹងដោយលោកគ្រូប្រាប់បងអូនអញ្ចឹងថាយើងធ្វើយើងកណនាលេខនៅក្នុងវងក្រចកមុនអញ្ចឹងយើងធ្វើលេខនៅក្នុងវងក្រចកមុនដែលលេខនៅក្រៅគឺនៅដដែល 2.555 នៅដដែល5នៅដដែលឃើញទេបន្តមកបានយើងបូកវាបញ្ចូលគ្នាទាំងអស់មកគឺឃើញហើយឥឡូវលោកគ្រូយកនេះមានស្រាប់នេះយកបូកជាមួយនឹង5បាទបូកមក5នោះហើយបូកមកនេះទៀត 2.525 លេខ5នេះថែម0នៅវា3ដែរមកហើយយើងបូកលឿនយើងធ្វើចឹងលឿននេះទេអត់មានចាំបាច់មួយទៀតរបៀបមួយទៀតនេះគឺយើងត្រូវរកអានេះសិននេះអានេះសិនអីគេអាហ្នឹងគឺចំណៃទីណាអញ្ចឹងយើងត្រូវចុចមួយថាតម្ងន់ចំណៃសក្តិយើងដាក់ចឹងហើយយកនេះបូកចូលគ្នារួចហើយមកចាំមកបូកចេះដូចគ្នាដដែលតោះនេះចឹងប៉ុន្តែយើងធ្វើចេះគឺលឿនដែរអូខេបាទបងអូនចូលចិត្តរបៀបមួយណាបងអូនធ្វើមួយហ្នឹងទៅគឺត្រូវដូចគ្នាអត់ខុសទេ5បូក5ស្ដាប់ទៅសេ0តទៅ1 1បូក2 3 3បូកនឹង2 5ទៅសេលេខ5បើ0បូក0 0បូក5 5 5 9បូក5សំទោស4បូក5 9 9បូកនឹង1បូក2ហេចេះតែនិយាយខុសមាត់4បូក5 9 9បូក2 11បាទ11ចំណុចទស្សនវិទ្យាដាក់ត្រង់ចំពីលើចុះក្រោមអញ្ចឹងឃើញ 11.550 5បាទនេះដាក់នេះមក11ចាស់ 11.550 ណាអូខេជាងកន្លែងហ្នឹងមើលទៅវារៀងចង្អៀតពេកគ្រូខ្លាចបងអូនមើលមិនឃើញគ្រូដាក់មកក្រោមតែម្ដងមកស្មើ11.550 គីឡូក្រាមនេះចប់អញ្ចឹងយើងគ្រាន់តែឆ្លើយថាទៀតអូខេហើយណាអញ្ចឹងយើងដាក់ឆ្លើយថាទៀតមកអញ្ចឹងបាទឆ្លើយថាទៀតមកមានអីបាទឆ្លើយថាស្រួលយើងអត់អីអូខេបាទបងប្អូនតាមដានវីដេអូរបស់គ្រូនេះបងប្អូនចេះហើយរបៀបធ្វើចំណោទទាំងអស់នៅក្នុងធ្វើពុំយើងគណៈថ្នាក់ទី6ហ្នឹងណាអូខេតោះម៉ានម៉េចនេះដូចនេះនេះខាងលើចាំមើលតម្ងន់ចំណៃសត្វទាំង3ណាដូចនេះបាទដូចនេះទំនួនបាទចំណៃសត្វទាំង3បាទចំណៃសត្វទាំង3បាទទាំង3គឺម៉ាន 11.550 គីឡូក្រាមគូសផ្អស់ចប់គ្មានបញ្ហាចប់ដោយគ្មានវិចារអូខេអូខេហ្នឹងអរគុណអ្នកនរបាទច្រឡំសួស្តីម្ដងទៀតមិញស្មានតែចាប់ដើមបាទអញ្ចឹងនេះគឺជាចំណោទចុងក្រោយហើយលោកគ្រូបានបកស្រាយបញ្ចប់ចំណោទចុងក្រោយនៅទំព័រទី12ណាមិនមែនមានន័យថាលោកគ្រូបញ្ចប់ឈប់ធ្វើវីដេអូឈប់បង្រៀនឈប់ធ្វើលំហាត់ចំណោទឲ្យទេមានន័យថាចប់នៅទំព័រទី12ហើយអញ្ចឹងថ្ងៃស្អែកយើងនឹងតទៅដល់ទំព័រទី10 13តទៅទៀតណាអូខេអញ្ចឹង13ប្រហែលជាមេរៀនអញ្ចឹងយើងត្រូវរៀនមេរៀននៅថ្ងៃស្អែកអូខេអញ្ចឹងសូមអ្នកនរគ្នាជួយ share វីដេអូនេះទៅដល់ចែករំលែកទៅដល់គ្នាយើងបានកាន់តែច្រើនកាន់តែល្អកាន់តែច្រើនកាន់តែល្អអូខេហើយសង្ឃឹមថាបងប្អូនអរគ្នានឹងជួយលោកគ្រូវិញដោយគ្រាន់តែចុច like ចុច share ចុចសញ្ញាកណ្ដឹងចុច subscribe អូខេនឹងចំពោះបងប្អូនខ្លះទៀតដែលគាត់មិនដែលបានមើលវីដេអូរបស់លោកគ្រូសោះដែលមិនដែលឃើញវីដេអូរបស់គ្រូសោះអញ្ចឹងអាចមើលបានណាអាចរៀនបានជាមួយនឹងគ្រូតាមរយៈវីដេអូទាំងអស់ហ្នឹងហើយបើមិនទាន់ចុច Subscribe ទេសូមជួយចុច Subscribe លើ Channel លោកគ្រូផងអរគុណអញ្ចឹងយើងជួបគ្នានៅមេរៀនក្រោយទៀតអរគុណសូមជម្រាបលាបាយបាយ